អាទស្សនាបាទទឹកទី1ដល់ចូលតបស្វាគមន៍ពីកូនក្រុមសងវិញបាទពីបាទវីរៈសុជាសុជាវីរៈបាទជួយតាមតោះកែងពីកូនក្រុមជង្គង់អោកន្លែងនេះកាច់គាត់មួយពីវីរៈអូយបាទជួយស្ដាំបាទកូនក្រុមបោះកែងមានកម្ពស់រៀងខ្ពស់ជាងចំណេញច្រើនប៉ុន្តែអ្នកគូមិនប្រកបទេបាទបើសិនមិញអ្នកគូនឹងសន្លប់ដែរណាបាទសន្លប់ផងអ្នកទៀប មកជើងចាប់ជើងបានណាអូជាងគាត់សុកជាវិរៈនេះខ្លាំងណាស់ណាមិនធម្មតាទេអ្នកមកពីត្បូងឃ្មុំញ៉ាញ៉ាបាយកងរត់បាទសុកជាវិរៈចូលបាទមួយដៃទៅសងពីកងរត់ជង្គង់បាទកាច់កន្លែងនេះជង្គង់ជង្គង់ ដល់មួយមួយតែកន្លែងនេះក៏កែមួយពីកូនគ្រុតជាយើងកាច់កន្លែងនេះកាច់មិនទៅកូនគ្រុតបាទតូចទៀបបែបតាន់ដល់មួយដៃពីកូនគ្រុតកន្លែងនេះបោះកែបោះកែបាទគឺវាអត់ទេកាច់មិនដួលបាទគឺមកមួយចងាយដែរណាទាត់មកជើងរបស់កូនគ្រុតល្អមែនទេមួយដៃរបស់កូនគ្រុត បាទចាប់កន្លែងនេះរបស់ជង្គង់ជង្គង់របស់វិរៈមួយជើងរបស់វិរៈមួយជើងទៀតបាទជួយការបោះកែងមួយរបស់កូនគ្រុតដើរចូលបោះកែងមួយទៀតបាទពេលខ្លះទៀបនឹងគេវាយកែងមកមិនខុសហួរដែរតតឆ្វេងមួយបោះកែងមួយតែម្ដាយរបស់កូនគ្រុតក៏ដូចជាវីរៈដែរ បាទកន្លែងនេះកាច់ទុកកខ្សែរឹងចូលពោះកែងមួយដែរតបស្ដាំមួយក៏អោទៀតជង្គង់បោះកែងជង្គង់កូនគ្រុតបោះកែងមួយទៀតពីកូនគ្រុតជង្គង់កាច់ផ្ដួលចលោចលោចលោបោះកែងមួយពីកូនគ្រុតអត់ជាយាមរូបកែងវិញជង្គង់ម្នាក់ជង្គង់ជង្គង់ចាប់ទឹកទី1 តទឹកទីកំបានចូលមកដល់ហើយបាទបងប្អូនខំសម្រាប់កូនគ្រុតបងប្អូនគ្រឿងសុជីវរៈបោះជង្គង់ពីកូនគ្រុតមួយជង្គង់កូនគ្រុតបាទសុជីវរៈកែងរូបមួយកែងកូនគ្រុតកែងសុជីវរៈជង្គង់សុជីវរៈជង្គង់កូនគ្រុតណែល្អមែនទេបាទតូចមែនតែអត់ខ្លាចទេធាក់កាត់មួយពីរម្នាក់ចាប់ក្បោះក្លេកន្លែងនេះបាច់ផ្ដួលលោកគ្រូគ្រូសុជាចាប់បបាយសិនតែហាមបាយជើងផ្ដួលណាបាទសម្រាប់កូនគ្រុតចាប់តឡាច់ព្រិចមកជើងចូលគ្រៀតក្អូបអាយ៉ាអាមួយទៅរៀងចប់ឈឺបាទបោះកែងយើងក៏ជុកកែងកូនគ្រុតកែងវិរៈក៏មិនដែរបោះជង្គង់មួយពេញពីកូនគ្រុតក៏ដល់ជង្គង់វិរៈមកវិញកងនេះគ្នាជង្គង់កូនគ្រុតស្ដាំបាទចាប់កាច់មកលោកឯងកដាបបាយសិន គាត់កាប់ផ្លាច់មកជើងក៏ឆ្វេងមកដៃទៀតពីសុជីវរៈបាទអស់ពីកូនគ្រុតបាទសងវិញក៏ជង្គង់កូនគ្រុតកាត់ចេញមួយក្មេងក្មេងទងន់30គីឡូទេអវគ្គចំនួន5សែនវ៉ាត់ត្រៀមខ្លួននឹងឡើងទៅកាន់វគ្គសមីហ្វាយក៏ជង្គង់មួយពីកូនគ្រុតជង្គង់កូនគ្រុតជង្គង់កូនគ្រុតកាច់ផ្ដួលមកលោកកញ្ញាកដាយ៉ាងណាយ៉ាងណីអត់ជប់ជាមួយសមីអត់ទៅទេក៏ជង្គង់ទៀតជង្គង់វិរៈមួយជង្គង់កូនគ្រុតកែងវិរៈជង្គង់កូនគ្រុតលោកកញ្ញាកដាចាប់បបាយ បាទលោកគ្រូគ្រុយវិជានៅខាងក្រោមដែរបាននៅមិនសុខទេបាទដោយសារអូនសុខបោះជង្គង់មួយពីជង្គង់ជង្គង់មួយរៈកែបោះមកកែពីសុខជាមួយរៈល្អមែនទេតែពួកពួកនឹងតកែដោពីក្រោមទៅផ្ងាប្រេដែរបាទចាប់ជើងទូសមុទ្រសងមកជើងកន្លែងនេះពី បាទកែសមកវិញទៀតពីបាទកុំគ្រុបទៅកងកុំគ្រុបជង្គង់កុំគ្រុបកែទៅជាវីរៈចាប់កាច់ផ្ដួល កែកាប់កែកាប់កែកាប់កែកុំបាយកែកែកាប់ ទៅហើយខ្ញុំជិះគ្នាសជ័យម្ដាយបោះជង្គង់មកជង្គង់ទៀតពីកូនគ្រុបជង្គង់ពីជាវីរៈជង្គង់កុំគ្រុបកាច់ផ្ដួលលោកអញ្ញាកលាចាប់បំៃសិន អើយយត់អើយអើយ បាទល្អមែនទេគាត់អន្តរុំលោកនោះមកជើងតែជួយស្ដាំបោះជង្គង់បន្តទៀតពីកូនគ្រុប អើយកុំបាយកកាប់កាប់ បាទហើយគាត់មកជើងកន្លែងនេះល្អមែនទែនកូនគ្រុបសងវិញបាទពីជីវរៈកែងជីវរៈកែងកូនគ្រុបកែងវីរៈកែងកូនគ្រុបមកវិញដល់កែងរូបីជីវរៈណែល្អតែបាទទៀតនឹងវាយកែងមកខ្ញុំដាក់គ្នាមួយអាទីណៃគេថាបាច់ដែរគាត់កាត់ស្លាច់មកជើងពីកូនគ្រុបសងកែងរូបីបាទជីវរៈលោកអញ្ញារាចាត់ប្រមាញ់សិន ចូលចូលចូល ហូបាទអីស្អីចឹងមួយជួយស្ដាប់មកចាត់ពីសុជាម្នាក់កាយកូនគ្រុបកាយសុជាម្នាក់ ទឹកទី2 កាត់បីផ្ដាច់គ្រាប់ហើយគោះដៃគ្នាមួយកូនគ្រុបជាចូលកាយបាក់ម្នាក់តែកាច់ដួលកូនគ្រុបទៅកូនគ្រុបលោកកញ្ញាកណាចាប់បំឯងសិនស្ដាប់លោកកញ្ញាកណាណាកូនគ្រុបអើសុជាម្នាក់ចូលបន្តទៀតហើយជួយស្ដាប់សុជាម្នាក់ដល់កូនគ្រុបក្បែរដល់នេះកែកូនគ្រុបជង្គង់កូនគ្រុបកែម្នាក់កាច់ដល់លោកកញ្ញាកណាចាប់បំឯងសិន អបបប សាសនាបន្តទៀតជួយស្ដាប់ល្អមែនទេអើឥឡូវនេះគឺថាប្រិមិត្តអ្នកទស្សនាទីនេះបន្តមានការខំគ្រប់គ្រងប្រាកីឡាករវ័យក្មេងរបស់យើងពីរូបបន្តបន្តទៀតហើយបាទឥឡូវនេះបាទសូមអាចក្រុមជុំបាន20000រៀលពីទស្សនិកជនយើងដែរបាទ20000រៀល ចូលលឿន បង្គោលក្រហមអរគុណទស្សនាការប្រកួតបន្តទៀតគាត់កាត់ថ្លៃមកជើងកន្លែងនេះពីកូនគ្រុបចាប់គ្រីកជាប់ លឿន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  អិនអាចារល្អមែនតើកន្លែងនេះគាត់បកាច់បោះជង្គង់ទៀតទៅកូនគ្រុបបាទជង្គង់កូនគ្រុបកែងសុខជាវីរៈកាច់ផ្ដួលដែរ លឿនលឿនចូលបាយកបាយក បោះជង្គង់អស់មួយពីកូនគ្រុបណែអីអើយកូនគ្រុបនេះលេងឡាំជង្គង់ផងណែ ហេហេហេឆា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  វីរៈវីរៈយ៉ាងណាថ្ងៃជួយស្ដាំសវិញបោះជង្គង់កូនគ្រុបទៅជង្គង់កូនគ្រុបជង្គង់វីរៈជង្គង់កូនគ្រុបលោកអញ្ញាកណាចាប់បំបែកបាទទូទីចាញ់ទៅកូនគ្រុបបន្តិចបាទគាត់មកជើងគាត់កែងមួយជង្គង់គាត់ដល់គាត់ដល់ជង្គង់គាត់គាត់កែងរុះមកវិញពីវីរៈបងដល់ស អង្គលស បាទសម្រួលប្រកួតបន្តបានអត់ជាបញ្ហាទេអស់ហើយសម្រួលរួចរាល់គាត់ឲ្យជង្គង់គាត់បាទវីរៈបោះជង្គង់ជង្គង់វីរៈជង្គង់គាត់គ្រប់ជង្គង់គាត់គ្រប់ លឿនលឿន ចូលទៀតធាក់កាត់មួយពីកូនគាត់ជួយស្ដាំពីវីរៈសងទៅវិញកណ្ដាប់ដៃគប់បកែងស្ដាំពីកូនគាត់កែងស្ដាំវិញពីវីរៈកែងស្ដាំវិញកែងវីរៈបាទទៀមមែនតែរុះកែងរួចណាហើយជ្រុះពីលើសពៀនដល់ហើយមែនធ្លាក់នេះជ្រុះបាទបាទទូទូណាគីឡូឡៃពីវេតូចសំឡីទម្ងន់30គីឡូបាទ ហេហេហេយត់ចូលបាយហ្នឹង តែលេងហើយគាត់កាត់ត្រាញ់ជើងបោះកែងពីកូនគាត់នេះកែងកូនគ្រប់ដល់កែងវីរៈកែងកូនគ្រប់កែងវីរៈរុះកែងជង្គង់កូនគ្រប់ជង្គង់វីរៈជង្គង់កូនគ្រប់ជង្គង់វីរៈរុះកែងពីកូនគ្រប់អឺពីវីរៈអូយល្អមែនទេសុជាវីរៈនេះទៀមទៀមតែផ្លាយកែចេញមកដូចគ្នាតែนุ่มៗមកជួយស្ដាប់សជ័យមិនឲ្យពេញពីវីរៈជង្គង់កូនគ្រប់កែងកូនគ្រប់កែងវីរៈរុះត្រឡប់ទៅវិញ តែតើជួយស្ដាំជួយស្ដាំជួយទៅឲ្យមិនឲ្យសជ័យស្ដាប់វិញពីវីរៈចាប់ទឹកទី3ហើយ បង្គោលក្រហមកីឡាករសម្អាតកូនគ្រុតបានឈ្នះបង្គោលខៀវដោយពិន្ទុ អបអរសាទរសម្អាតកូនគ្រុតទទួលបានបាទ